ក្នុងថ្ងៃនេះតើគឺច្បាស់មែនតើនៅគ្រប់ចំណុចដែលគាត់អាចកេងបន្លំយើងបានដូច្នេះបើសិនជាយើងដឹងពីចំណុចដែលគាត់អាចកេងបន្លំយើងបានគឺយើងដឹងពីវិធីទប់ស្កាត់ការពារជំរាបសួរមានខ្ញុំឈ្មោះសង្វាតអដ្ឋាមានខ្ញុំជាអគ្គនាយិកានៃក្រុមហ៊ុនផលិតកសិកម្មយុតាចំពោះវគ្គការគ្រប់គ្រងការលើបន្លំនេះគឺពិតជាមានសារៈសំខាន់ណាស់នៅក្នុងអាជីវកម្មពីព្រោះអីបើសិនជាយើងចង់គ្រប់គ្រងអាជីវកម្មយើងឲ្យណែនគឺយើងត្រូវដឹងថាកន្លែងណាដែលខ្វះចំណុចហើយកន្លែងណាដែលជាកំណុចដែលយើងអត់អាចគ្រប់គ្រងបានទៅលើការលើបន្លំការកេងបន្លំតាមរយៈបុគ្គលិកក៏ដោយតាមរយៈអតិថិជនក៏ដោយតាមរយៈអ្នកគ្រប់គ្រងរបស់យើងក៏ដោយគឺយើងអាចដឹងពីរបៀបដែលគាត់មិនស្មោះត្រង់ជាមួយយើងបើមិនជាយើងអត់ដឹងទេគឺយើងអត់អាចគ្រប់គ្រងបានទេហើយក្នុងថ្ងៃនេះផ្ទាល់គឺច្បាស់មែនតើនៅគ្រប់ចំណុចដែលគាត់អាចកេងបន្លំយើងបានដូច្នេះបើមិនជាយើងដឹងពីចំណុចដែលគាត់អាចកេងបន្លំយើងបានគឺយើងដឹងពីវិធីទប់ស្កាត់ការពារការនិងបុគ្គលរបស់លោកគ្រូអានសេងបារាគឺខ្ញុំពិតជាពេញចិត្តខ្លាំងសម្បីតែការបញ្ចេញសម្លេងក៏មានធម៌ពលហើយការបង្កប់របស់គាត់គឺខ្លីហើយខ្លឹមគាត់និយាយខ្លីៗប៉ុន្តែយើងអាចចាប់បានងាយយល់ហើយតាមទំនៀមអនុវត្តតាមទៀតហើយក៏សូមផ្ដាំញាដល់បងប្អូនដែលចូលហើយក៏លើកទឹកចិត្តពួកគាត់បន្តហើយមករៀនហើយរៀនទៀតក៏ដូចជាមានខ្ញុំផ្ទាល់គឺវគ្គខ្លះគឺមានខ្ញុំរៀនដល់ទៅ2 3ដងដដែលដដែលប៉ុន្តែគឺទទួលបានលទ្ធផលរៀងរាល់ពេលសូម្បីតែវគ្គដដែលក៏ដែរហើយបើសិនជាពួកគាត់អត់បានចូលរួមទេគឺមានខ្ញុំសូមផ្ដល់ជាកម្លាំងចិត្តឲ្យគាត់រួចរាល់ចូលរួមដើម្បីឲ្យអាជីវកម្មឬក៏ស្ថាប័នគាត់រីកចម្រើនចា៎តើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការពិគ្រោះជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ